ជនជាទីមេត្រីយើងខ្ញុំបន្តភ្ជាប់ទំនាក់ទំនងទៅកាន់ភ្នាក់ងាររាយការណ៍របស់យើងនៅតាមបណ្ដាខេត្តមួយចំនួនហើយមុននឹងភ្ជាប់ទៅកាន់ភ្នាក់ងាររបស់យើងសូមផ្ដល់ជូនដល់លោកសុខាជាបន្តសិនតែពិតត្រូវភ្ជាប់ដំបូងគេទៅលោកកំហឿនប៉ុន្តែលោកកំហឿនរងចាំតិចខ្ញុំដោយសារតែបងប្អូនប្រជាពលរដ្ឋមួយចំនួនលោកទូរស័ព្ទមកប្រាប់ពីរឿងហេតុដែលកើតឡើងបាទអញ្ចឹងលោកទូរស័ព្ទពីផ្សារបាំងកសីផ្សារបាំងកសីគឺនៅជាប់ព្រំបតុលខេត្ត2ទី1គឺខេត្តតាកែវទី2គឺខេត្តកំពង់ស្ពឺបាទជាប់គ្នាចឹងតាមមានរឿងអីបងប្អូនរីកាមកថាអញ្ចឹងផ្សារបាំងកសីដែលបែកខាងកំពង់ស្ពឺហ្នឹងមានលបែងស៊ីសងគួរឲ្យកត់សម្គាល់ណាព្រោះប្រួយបារម្ភណាទី1មានលបែងជុលមន់បាទជុលមន់អូកំពុងតែជុលហ្មងអាកោខ្នាយខ្លីខ្នាយវែងអីហ្នឹងទី2រឿងកតុយលេខកត់ព្រៀតបាទអញ្ចឹងអ្វីដែលបងប្អូនរីកាមកនេះបងប្អូនបញ្ជាក់ថាអត់ឃើញមានអាជ្ញាធរលោកប្រក្រាបលោកចាត់វិធាននៃការស្អីសោះបាទអ្វីដែលជាការប្រួយបារម្ភហ្នឹងខ្លាចថាការលេងលបែងយូរទៅចាញ់វាទោះធម្មតាវាមានចាញ់មានឈ្នះបាទគាត់កតុយលេខទៅចាញ់វាកើតទៅជាបត់ល្មើសនៅក្នុងមូលដ្ឋានហ្នឹងបាទវាមិនអត់ទេកើតជាបត់ល្មើសលួចបត់ល្មើសស្អីបត់ល្មើសស្អីចឹងជាដើមមកវានាំឲ្យអសន្តិសុខនៅក្នុងមូលដ្ឋានដូច្នេះបងប្អូនជារដ្ឋទទូចឲ្យអាជ្ញាធរដែនដីបើថ្នាក់ទាបមិនធ្វើថ្នាក់ខ្ពស់ធ្វើដើម្បីសង្គមយើងល្អប្រសើរគេហៅថាអនុវត្តបានគោលនយោបាយភូមិឃុំមានសុវត្ថិភាពទាំង9ចំណុចរបស់ក្រសួងមហាផ្ទៃហើយរឿងលបែងស៊ីសងហ្នឹងគឺយើងមានច្បាប់តើមិនមែនអត់មានច្បាប់ទេបងប្អូនអាជ្ញាធរបើសិនជាខ្លាចរកច្បាប់មួយស្ដីពីការគ្រប់គ្រងលបែងស៊ីសងខ្ញុំចាំដូចជាឆ្នាំ1994អីច្បាប់ហ្នឹងចេញមើលចាំខ្ញុំស្រាវជ្រាវហើយចាំយកមកជម្រាបជូនបងប្អូនបន្តទៀតអញ្ចឹងគឺជាសាររបស់បងប្អូនប្រជាពលរដ្ឋដែលស្នើឲ្យអាជ្ញាធរនៅទីនោះលោកចាត់វិធានការចំពោះលបែងជុលមន់លបែងកត់កតុយលេខដែលកើតឡើងគួរឲ្យកត់សម្គាល់នៅទីនោះបាទអគុណដល់យើងភ្ជាប់ទៅកាន់ភ្នាក់ងាររាយការណ៍របស់យើងនៅក្នុងខេត្តស្ទឹងត្រែងគឺលោកកំហឿនបាទជម្រាបសួរលោកកំហឿនបាទជម្រាបសួរលោកបុត្រានិងលោកសុខៈបាទបាទជម្រាបសួរបាទព្រឹកនេះមានព័ត៌មានអ្វីដែរបាទបាទជម្រាបជូនពីមន្ត្រីសាធារណការខេត្តស្ទឹងត្រែងលោកបានរៀបចំគម្រោងសាងសង់ផ្លូវបេតុងថ្មីនៅជុំអាជុំវិញផ្សារស្ទឹងត្រែងបាទបាទសូមអញ្ជើញបាទបាទសូមបញ្ជាក់ថាផ្លូវកស៊ូដែលពត់នៅជុំវិញផ្សារស្ទឹងត្រែងហើយនឹងនៅក្នុងក្រុងមួយចំនួនទៀតនោះត្រូវបានរងការប៉ះពាល់ខូចខាតដោយសារទឹកជំនន់កាលពីឆ្នាំ2010និងឆ្នាំ2013នេះបានទទួលរងការខូចខាតយ៉ាងធ្ងន់ធ្ងរហើយបង្កភាពលំបាកដល់បងប្អូនប្រជាពលរដ្ឋយើងក្នុងការធ្វើដំណើរជាពិសេសនឹងគឺថាម៉ូតូរថយន្តសូម្បីតែជិះកង់ក៏លំបាកដែរហើយបាទតាមលោកប្រធានទីសាធារណការខេត្តស្ទឹងត្រែងលោកសកំណាត់លោកបានបញ្ជាក់ថាចំពោះផ្លូវនេះក្រសួងក៏ដូចជាមន្ត្រីសាធារណការបានចុះមកធ្វើការសិក្សាហើយរៀបចំគម្រោងសាងសង់ផ្លូវនេះជាបេតុងវិញព័ទ្ធជុំវិញផ្សារនេះដើម្បីងាយស្រួលឲ្យបងប្អូនប្រជាពលរដ្ឋយើងធ្វើចរាចរណ៍បាទហើយលោកស្រីខៃខាដែលជាប្រជាពលរដ្ឋលោកដូនៅទីនេះបានសំណូមពរអាជ្ញាធរនឹងគឺថាធ្វើម៉េចស្ថាបនាឲ្យបានឆាប់ទៅដើម្បីពួកគាត់ងាយស្រួលប្រកបមុខរបររកស៊ីចិញ្ចឹមជីវភាពផងព្រោះថាបច្ចុប្បន្ននេះជួបការលំបាកខ្លាំងណាស់ហើយលោកសកំណាត់លោកបានអះអាងថាការសិក្សានេះជាជំហានដំបូងលោកបានសុំស្នើទៅអភិការជាតិសហការជាមួយក្រសួងដើម្បីធ្វើការជួសជុលផ្លូវនេះដែលមានប្រវែងរហូតដល់ជិត5គីឡូម៉ែត្រនោះហើយសូមស្ដាប់ការលើកឡើងរបស់ប្រជាពលរដ្ឋនិងលោកប្រធានទីសាធារណការបាទបាទដូច្នេះសូមស្ដាប់នៅការលើកឡើងរបស់បងប្អូនប្រជាពលរដ្ឋដូចជាប្រធានមន្ត្រីសាធារណការបាទសូមគូអញ្ញាធរធ្វើផ្លូវបានល្អស្អីងាយស្រួលលក់ដូរហើយប្រជាពលរដ្ឋក៏ងាយស្រួលបើកបរដែរផ្លូវជំនាញផ្សារនេះយើងនឹងសុំឲ្យជាផ្លូវចាក់បេតុងបាទចាក់បេតុងបាទលំនៅផ្លូវកស៊ូផ្លូវកស៊ូមកក្តាមហ្នឹងឥឡូវយើងឃើញទាំងអស់គ្នាហើយឃើញថាខូចខាតសឹងតែ 100% ជាពលរដ្ឋនឹងជុំវិញសាហ្នឹងក៏បានត្អូញត្អែរដែរបាទលោកកំហឿនមានអ្វីបន្ថែមខ្លីបន្តិចបាទបាទលោកប្រធានទីថាគណៈកាលោកបានបញ្ជាក់ថាផ្លូវនៅក្នុងក្រុងនេះមានប្រយោជន៍ច្រើនទី1គឺថាអាចផ្ដល់ជាសុខភាពដល់ក្រុងស្ទឹងត្រែងនឹងឲ្យបានល្អផងហើយទី2មានប្រយោជន៍សម្រាប់ប្រជាកសិករនឹងលក់ផលិតផលដែលអត់នាំយកមកពីមូលដ្ឋានរបស់គាត់យកលក់ដូរជុំវិញផ្សារនេះផងហើយទី3ទៀតគឺថាបង្កភាពងាយស្រួលចំពោះភ្ញៀវទេសចរជាតិនិងអន្តរជាតិក្នុងការធ្វើដំណើរជាពិសេសយើងបញ្ជាក់បានពីការគ្រោះថ្នាក់ចរាចរណ៍នៅទីនេះបាទបាទសូមអរគុណសូមជម្រាបលាលោកកំហឿន
បាទសូមអរគុណសូមជម្រាបលាបាទបាទសូមអរគុណរំពឹងថានៅពេលដែលផ្លូវនេះចាក់ជាបេតុងនឹងមានការរៀបចំសម្ដាប់ធ្នាប់ល្អប្រសើរទី1បងប្អូនលក់តាមចិញ្ចើមផ្លូវទី2បងប្អូនចតម៉ូតូចូលផ្សារហើយនឹងបងប្អូនអ្នករត់ម៉ូតូឌុបបងគឺអាចមានចំណតដែលមានខ័យថាសម្ដាប់ធ្នាប់ល្អប្រសើរមួយទៀតគឺបងប្អូនប្រជាប្រដ្ឋដែលជាអ្នកលក់អ្នកដូរក៏ដោយអ្នកដើរផ្សារក៏ដោយគឺថារឿងសំរាមសំរោចហ្នឹងគឺដាក់កន្លែងណាមួយឲ្យល្អប្រសើរកុំឲ្យមានបញ្ហាកើតឡើងបន្តទៀតព្រោះនៅពេលដែលផ្លូវបេតុងវាកើតឡើងហើយគឺថាសុភ័ណភាពវាស្អាតទៅហើយប៉ុន្តែកុំយកកំណោសម្រាមមកធ្វើជាសួនច្បារពីព្រោះខ្ញុំឃើញកន្លែងមួយចំនួនផ្លូវបេតុងចាក់ឡើងស្អាតនេះស្រាប់មកចាក់សម្រាមនឹងកោស្អុយហ្នឹងខាងកើតស្ថានីយ៍យើងមានមួយកន្លែងដែរគឺអាជ្ញាធរលោកមកគៀម្ដុំម្ដុំប៉ះឥឡូវអត់ប្រមូលចេញគៀទុកចោលហ្នឹងដាក់ផ្លាកមួយទៅហាមចាក់សម្រាមទុកនៅម្ដុំនៅដែរហ្នឹងនៅដែរបាទឥឡូវអរគុណជួបលោកកាំងរីវិញម្ដងលោកបន្ត្រាបាទជម្រាបសួរលោកកាំងរីបាទជម្រាបសួរលោកវត្តានិងលោកសុខាបាទបាទហើយព្រឹកនេះមានព័ត៌មានអ្វីផ្លៃពីខាងស្ទឹងត្រែងយើងបាទបាទថ្ងៃនេះខ្ញុំមានសេចក្តីរាយការណ៍មួយបាទជនសង្ស័យប្រុសស្រី3នាក់ត្រូវបានចាប់ខ្លួនពាក់ព័ន្ធនឹងករណីជួញដូរគ្រឿងញៀនបាទបាទសូមអញ្ជើញមកយ៉ាងម៉េចទៅលោកវត្តាយើងដឹងហើយថាទូទាំងមានការបង្ក្រាបជាញឹកញាប់យ៉ាងណាក្តីឧក្រិដ្ឋជនជួញដូរគ្រឿងញៀនហ្នឹងនៅតែកើតឡើងនឹងបានចាប់ខ្លួនជាបន្តបន្ទាប់ដោយពួកគេមិនខ្លាចនឹងច្បាប់ឡើយបាទហើយជនសង្ស័យប្រុសស្រីទាំង3នាក់គេទៅបានកម្លាំងកងរាជវត្តហាត់ក្រុងបាត់ដំបងហ្នឹងឃាត់ខ្លួនក្នុងករណីជួញគ្រឿងញៀនយ៉ាងសកម្មបាទហើយក្នុងនោះដែរលោកអនុសេនីយ៍ឯកសំវិឡុងមេបញ្ជាការរងវត្តហាត់ក្រុងបាត់ដំបងលោកបានឲ្យដឹងថាជនសង្ស័យទាំង3នាក់ហ្នឹងត្រូវបានចាប់ខ្លួនជាបន្តបន្ទាប់កាលពីថ្ងៃទី6ទី7វិច្ឆិកាចុងសប្តាហ៍កន្លងមកនេះបាទវេលាម៉ោងជាងរសៀលនៅចំណុចផ្ទះជួលភូមិសុភី1សង្កាត់រតនៈក្រុងបាត់ដំបងក្នុងបទល្មើសជាក់ស្ដែងដែលបានជួញដូរនៅសាធារណជនខុសច្បាប់បានជាក្នុងនោះលោកបានបន្តថាជនសង្ស័យមានឈ្មោះទី1ហ្នឹងហែមផល្លាហើយស្រស់ភេទស្រីអាយុ33ឆ្នាំនិងទី2ហួប៊ុនហេងភេទប្រុសអាយុ21ឆ្នាំអ្នកទាំងពីររស់នៅភូមិសុភី1សង្កាត់រតនៈក្រុងបាត់ដំបងនិងចំណែកទី3ឈ្មោះសិទ្ធសម្រាប់ខៃញាញ់ភេទប្រុសអាយុ30ឆ្នាំរស់នៅភូមិរំចិត្តមួយសង្កាត់រតនៈក្រុងបាត់ដំបងបាទហើយក្រោយពីគាត់ខ្លួនពួកគេទាំង3នាក់វត្ថុខាងឆ្នាំងៀនប្រភេទមេតំហ្វេតាមីនក្រាមពណ៌សរឹងខ្លាហ្នឹងអាអាមាតកហ្នឹង8ចិញ្ចប់ទម្ងន់ 0.79 ក្រាមបំរៈវិចសពនឹងជក់ហ្នឹងមួយចំនួនបាទហើយទូសាប់ដៃ3គ្រឿងកាបូបដាក់លុយ2និងម៉ូតូឃ្លីកហ្នឹងមួយគ្រឿងបាទហើយជនសង្ស័យទាំង3នាក់ហ្នឹងបានសារភាពថាខ្លួនទិញឆ្នាំងៀននេះក្នុងមួយកញ្ចប់100,000រៀលលក់ចេញវិញបាន120,000រៀលពួកខ្លួនទើបតែនឹងរកស៊ីរយៈពេល73ខែនេះនៅពេលនេះសមត្ថកិច្ចចាប់ខ្លួនតែម្ដងបានហើយបច្ចុប្បន្ននេះជនសង្ស័យទាំង3នាក់ហ្នឹងរួមនឹងវត្ថុតាងឆ្នាំញៀនកម្លាំងកងរាជវត្តហាត់ក្រុងបាត់ដំបងកំពុងកសាងសំណុំរឿងដើម្បីបញ្ជូនទៅតុលាការដើម្បីចាត់ការតាមនីតិវិធីឲ្យបានបាទសូមអរគុណសូមជម្រាបលាលោកកាំងរីបាទបាទអរគុណលោកប្រានិងលោកសុខាបាទចង់បើកវងកញ្ចក់ខ្លីដោយសារលោកកាំងរីរៀបការមកប្រើពាក្យមួយថាចាប់ខ្លួនក្នុងបទល្មើសចាក់ស្ដែងខ្ញុំគាត់ចង់បញ្ជាក់បន្ថែមថាបទល្មើសចាក់ស្ដែងមានន័យគឺជាបទល្មើសមួយដែលសកម្មភាពកំពុងតែប្រព្រឹត្តរបស់ជនប្រព្រឹត្តបទល្មើសឬក៏គេដេញប្រផាប់ចាប់ប្រភិញបន្ទាប់ពីប្រព្រឹត្តបទល្មើសឬក៏មានការស្រែកចង្អុលបង្ហាញថានោះគឺជាជនប្រព្រឹត្តបទល្មើសចោលចោលហ្នឹងបទល្មើសចាក់ស្ដែងប៉ុន្តែបទល្មើសចាក់ស្ដែងហ្នឹងគឺថាបកការមួយគឺថាកុំវាយកុំតបទៅលើអ្នកប្រព្រឹត្តគាត់ទៅចាប់បានហើយបងប្អូនហើយហើយមួយយ៉ាងទៀតការចាប់ខ្លួនបទល្មើសជាក់ស្ដែងគឺមិនចាំបាច់មានដីកាពីតុលាការទេពីព្រោះអាហ្នឹងគឺគេឲ្យសិទ្ធិមកហើយអ្នកណាក៏មានសិទ្ធិចាប់ដែរមិនចាំបាច់តែសមត្ថកិច្ចទេបងប្អូនប្រជាពលរដ្ឋក៏មានសិទ្ធិចាប់ដែរប៉ុន្តែកុំបាយតែប៉ុណ្ណឹងបានដែរបាទអរគុណផ្សេងទៀតអរគុណឥឡូវយើងខ្ញុំសូមអនុញ្ញាតសម្រាប់បន្តិចសិនជួបគ្នានៅវគ្គចុងក្រោយ